អូខេអ្នកនរគ្នាថ្ងៃនេះខ្ញុំចង់ធ្វើវីដេអូបង្ហាញអំពីរបៀបនៃការដំឡើង MySQL នៅក្នុង Docker អញ្ចឹងវិធីសាស្ត្រនៃការដំឡើងស្រួលៗទេយើងគ្រាន់តែមានយើងដំឡើង Docker ហើយយើងគ្រាន់តែមាន command ងាយៗស្រួលតែពីរទេ copy paste ទៅគឺយើងដំឡើងហើយរួចជាស្រេចអញ្ចឹងជាធម្មតានៅពេលដែលយើងបើក Docker មកគឺយើងនឹងមាន app របស់គេអញ្ចឹងហើយយើងបើក terminal មកអញ្ចឹងនៅពេលបើក terminal មកគឺខ្ញុំមាននេះពីរទី1គឺយើង pull ចូល local របស់យើងហើយដូចយើង download ពី server របស់ Docker ហើយដាក់ចូល local យើងអញ្ចឹងណាយើង pull make គេមកអញ្ចឹងនៅពេលយើងដាក់ប៉ុណ្ណេះមកយើង pass ទៅហើយយើង enter ទៅអញ្ចឹងវានឹង download មកតែនៅក្នុងរបស់ខ្ញុំគឺដោយសារខ្ញុំ download ហើយអញ្ចឹងវានឹង load អញ្ចឹងតែបើយកត download ទេវានឹង download មក play ទៅវានឹងចេញអញ្ចឹងដូចគ្នាទេអញ្ចឹងនៅពេលដែលយើងអញ្ចឹងហើយគឺ step បន្ទាប់របស់យើងគឺយើង copy មកជួរនេះទៅទៀត copy command មួយទៀតដើម្បី run Docker របស់យើងបង្កើតវាជា container ហើយ run MySQL របស់យើងប៉ុន្តែត្រូវចាំថា default port របស់គេគឺគេនឹងដាក់នៅ3306ហើយបើយើងចង់ដូរយើងអាចដូរបានយើងដាក់អាន command នេះដូរទៅហើយ password ក៏អញ្ចឹងដែរ default root password គឺdefault ដាក់ចេះតែបើសិនយើងចង់ដូរឲ្យវាល្អជាងហ្នឹងក៏យើងអាចដូរបានអាហ្នឹងសាច់ចិត្តយើងទេអញ្ចឹងខ្ញុំដាក់ default ចេះទៅអញ្ចឹងខ្ញុំហើយខ្ញុំ enter ទៅអញ្ចឹងនៅពេលដែលយើង enter ហើយវានឹងបង្កើត container មួយហើយយើងនឹងឃើញវា run នៅក្នុងហ្នឹងតមកទៀតយើងបាន install success ហើយអញ្ចឹងយើងទៅ test មើលតើវាពិតជា success មែនអត់អញ្ចឹងខ្ញុំមាន dbeaver ហើយបើសិនគ្នាយើងមានnative app ឬក៏មាន app ផ្សេងទៀតក៏ប្រើបានដែរអត់អីទេយើងអាចប្រើបានដូចគ្នាអញ្ចឹងខ្ញុំ add connection មកអញ្ចឹង password មិញគឺយក password អញ្ចឹងយើង test connection ទៅអញ្ចឹងរបស់ខ្ញុំវា load អានេះដូចជាខ្ញុំត្រូវទៅ allow key នេះវាតតង dbeaver ទេអញ្ចឹង successful ហើយអញ្ចឹងខ្ញុំបានមើលឃើញហើយ default system របស់វាមាន table មានអីចឹងទៅអញ្ចឹងបានន័យថាយើងបានបង្កើត successful ហើយអញ្ចឹងអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចជួយ share ជួយ like ហើយ subscribe មួយផងអរគុណច្រើន